ខ្ញុំចូលមើលតម្លៃផ្ទះខ្ញុំចង់ដឹងថានៅស្រុកស្រែប្រទេសអូស្ត្រាលីតម្លៃប៉ុន្មានដែរពាក្យថាស្រុកស្រែហ្នឹងគឺវាមានតែកន្លែងចិញ្ចឹមសត្វអ្នកទាំងអស់គ្នាព្រៃឈើភ្នំអីអត់មានសមុទ្រអត់មានអីចង់ថាពិសេសអញ្ចឹងផ្លាកទី1គឺមាន5បន្ទប់ទឹក3កន្លែងចតឡាន2តម្លៃគឺ$800,000បើប្រៀបធៀបកន្លែងខ្ញុំរស់នៅ5បន្ទប់អញ្ចេះគឺចង់ចូលជិត2 លានហើយអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាតម្លៃប៉ុណ្ណឹងគឺអត់ថ្លៃទេ5បន្ទប់បើប្រៀបធៀបទៅកន្លែងផ្សេងផ្លាកទី2គឺតែ3បន្ទប់ទឹក11ទេគឺ500,000នៅកន្លែងខ្ញុំរស់នៅគឺទិញបានតែកូនខុនដូមាន2បន្ទប់មួយទេអ្នកទាំងអស់គ្នាអញ្ចឹងតាមអ្វីដែលខ្ញុំឃើញនេះគឺអត់សូវថ្លៃប្រហែលទេបើប្រៀបទៅនឹងកន្លែងដែលខ្ញុំរស់នៅហេតុអីបានកន្លែងខ្ញុំរស់នៅវាថ្លៃជាងនៅទីនេះកន្លែងដែលខ្ញុំរស់នៅនេះគេហៅថាតំបន់ទេសចរណ៍អ្នកទាំងអស់គ្នាដូចកំពង់សោមយើងអញ្ចឹងវាអត់ឆ្ងាយប្រហែលពីទីក្រុងស៊ីដនីទេគឺជិះតែ3ម៉ោងហើយវាស្ងប់ស្ងាត់វាសម្បូរទៅដោយសម្បត្តិធម្មជាតិដូចជាសមុទ្រជុំវិញអ្នកទាំងអស់គ្នាតែម្ដងនិយាយទៅការរស់នៅបែបហ្នឹងគឺចង់និយាយថាអ្នកដែលចូលនិវត្តន៍គឺពួកគាត់ចូលចិត្តមែនតើអញ្ចឹងអ្នកចូលនិវត្តន៍ពីកន្លែងផ្សេងមិនមកទិញកន្លែងខ្ញុំនៅនឹងច្រើនមែនតើអញ្ចឹងហើយធ្វើឲ្យអចលនទ្រព្យនៅកន្លែងខ្ញុំរស់នៅនឹងគឺថ្លៃមែនតើអញ្ចឹងបើខ្ញុំប្រៀបធៀបពីកន្លែងដែលខ្ញុំកំពុងតែឃើញនេះស្កូនអ្នកទាំងអស់គ្នាគឺអត់សូវថ្លៃនោះទេអញ្ចឹងបើអ្នកទាំងអស់គ្នាចង់ទិញថ្លៃថោកគឺមើលកន្លែងដែលអ្នកទាំងអស់គ្នាទិញដែរ